ស្នេហារវាងមនុស្សពីរនាក់ខាងក្រៅមើលទៅហាក់ដូចជាមិនអីតែការពិតបងចង់ប្រាប់អូនថាឲ្យតែបងជួបអូនម្ដងអូនមួម៉ៅដាក់បងហ្មងបងអត់ជល់វាមិនតែរឿងមួម៉ៅទេគឺវារំខានវារំខានបើសិនជាបងរំខានណាឲ្យបងសុំទោសសុំទោសសុំទោសដែលតែងតែរំខានសុំទោសក៏យ៉ាងដែលតែងតែឆាឆៅរឿងពិតមួយរបស់នារីម្នាក់ដោយសារតែប៉ះត្រូវមុខខ្លាំងពេកបណ្ដាលឲ្យសាច់មុខនឹងខ្ទេចអស់ខ្ញុំគិតថាគួរតែបញ្ជូនទៅក្រៅប្រទេសនៅថ្ងៃនេះតែម្ដងខ្ញុំមានបញ្ហាមនុស្សម្នាក់បានបាត់ដោយគ្មានមូលហេតុលើពីឈឺខ្លាំងលើពីឈឺខ្លាំងសុខសុខសង្សារសុំឡាញ់សុំបាយយកចិត្តក៏ខុសខ្វល់ខ្វាយក៏ខុសចុងក្រោយខ្លាចជាកំហុសបងទៅវិញបងខែអូនពេកក៏ខុសបងខែអូនពេកអូនបែជាខុសធម្មជាតិពិតជាមិនទៀងតែបងមិនឲ្យអូនទៅជាធម្មជាតិទេដូចនេះអូនគ្មានសិទ្ធិប្រែប្រួលឡើយអ្នកណាឲ្យអូនមានថ្មីចរណៃគ្មានសិទ្ធិនឹងផ្ដោផ្លាស់បែថែលថ្មីម៉ែជាឲ្យទៅអូខេអូខេបែគ្នាក៏បែទៅបទចម្រៀងដែលគ្រប់គ្នាទន្ទឹងរង់ចាំរស្មីហងមាស752ចេញលក់ហើយត្រឹមតែ6000រៀលហើយត្រឹមតែ15ថ្ងៃតែប៉ុណ្ណោះហងមាសរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នក